បើយាយចេនេះ ចេនេះមានកូនហើយ អូយម៉ែចាស់និយាយហ្មងណា អើប៉ិតអាវីដេអូនោះថាប្រាំងប្តីវាមែន អាវីតូខលទៅប្តីព្រេងថាមានកូនពីរកម្ម មិនប្រាំងទេមែនតានព្រោះចង់សាក់ចិត្តប្តី ចង់ដឹងថាប្តីពេលឮថាចេនេះមានពីរកម្មក្នុងរំភើបអត់តែខលទៅមានណាខកចិត្តបំណងប្តីមានណាសោះរស់ស្ទឹងអី តែប្រាប់ត្រង់មានកូនមានអត់ អត់មានទេ ម៉ែក្អួតឡើងព្រឺហូម៉ែ អឺបាសហូមខ្ញានេះ ខ្ញានេះ អត់តែបំព្រឹកម៉ែជិះឡាន នេះទៀតនាំចេនេះទៅប៉ែត អូយមកគ្មានទេមក ហេនាំតពេទ្យទៅមែនទេណាចេនេះ ឮតែប្តីអត់សប្បាយចិត្តលេងថ្លៃលេងចង់បានកូន អឺមកចឹង ចង់យល់ទេ ហ៎ អូចង់ហើយ ឡានថ្ងៃ លេះពលឡានទៅហើយម៉ែលេះពលឡានគ្រប់ប្រធានរបត់ហ្មងហ៎ ចាំម៉ែជិះឡានមាន មកឯងជាស្រីបែងធ្លាប់មានកូនបែងអាការៈអាម៉ាចជួយប្រាប់តិចមើលធ្វើអីទៀត ប៉ែតថ្ងៃខ្ញុំស្រួល ណាត់ទៅហើយទៅ អត់ទេប៉ែតខ្ញុំទេប៉ែតខ្ញុំទេ អូយគ្មានទេបង អត់ទេប៉ែតខ្ញុំតែបណ្ឌិតថ្ងៃណា ហើយអាម៉ែចង់និយាយចាំមិនវាត្រូវខ្លាចពេទ្យវិញអាហ្នឹងគ្រាន់យើងទៅបណ្ឌិតធម្មតាចោលហ្នឹងត្រូវអត់ វាខ្លាចប្តីវាដឹង មិនអញ្ចឹងអូដោយសារវាអន់ចិត្តចាហៅសុខដីបងខ្ញុំសូមណែនាំជាមួយនឹងឈុតសាប៊ូកសក់ Uwell ដែលសិនដល់គ្នាអូយថាកំពុងតែលក់ដែរផ្ទុះខ្លាំងមែនទែននៅលើទីផ្សារសំខាន់ឈុតសាប៊ូកសក់ Uwell របស់យើងគឺវាមានពីរតោះឲ្យចាននេះគឺវាមានពីរមុខចេះរបៀបថាអានេះគឺផ្ដោតទៅលើបញ្ហាបងប្អូនគាត់មានបញ្ហាសក់ស្ងួតសក់បែកចង់ហើយនេះផ្ដោតទៅលើបញ្ហាសក់បងប្អូនគាត់ឧស្សាហ៍ឡើងប្រេងឡើងប្រេងខ្លាំងខ្លាំងតោះគ្នាសាប្រាប់ប្រាប់បាននេះជាមួយនឹងឈុតសាប៊ូកសក់ Uwell របស់យើងចាក្រុមហ៊ុនចេញមកពីរមុខគឺតម្រូវទៅសក់ខុសៗគ្នាអញ្ចឹងទៅបងប្អូនទាំងចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាកំពុងទៅស្វែងរកសាប៊ូកសក់ណាដែលល្អមានគុណភាពខ្ពស់ប្រើប្រាស់ទៅធ្វើសក់របស់យើងដុះក្រាស់ជាងមុនតោះគ្នាសាប្រាប់ប្រាប់បានជាមួយឈុតសាប៊ូកសក់ Uwell របស់យើងចាមានទាំងកក់មានទាំងអប់មានទាំងប្រេងលាបសក់ហើយជាមួយនឹង spray បាញ់ប្រសក់អានេះជាប្រភេទ spray បាញ់ប្រសក់បងប្អូនចង់ដុះសក់កន្លែងណាបាញ់កន្លែងណាទៅនេះទៅដុះក្រាស់ខ្មឹកទប់លែងជាប់បងប្អូនទាំងនេះចាប្រើតែរយៈពេលមួយអាទិត្យទៅ10ថ្ងៃនឹងឃើញផលផ្លែនឹងឃើញដុះកូនសក់មកហើយបងប្អូនទាំងនេះចឹងទាំងនេះចង់បានសក់វែងសក់ដុះលឿនសក់ស្អាតកុំភ្លេចជាមួយឈុតសាប៊ូកសក់ Uwell ជាពិសេសអ្នកដោយសាររបៀបថាបដូរពណ៌សក់ខ្លាំងកឹបគៀបបាញ់ spray លាបចាធ្វើសក់ពុកសក់ដាច់សក់ផុយសក់ឆេះត្រូវអត់អាចសាប្រាប់បានជាមួយឈុតសាប៊ូកសក់ Uwell តនេះតប្រើទៅធ្វើសក់យើងទន់ភ្លឺរលាស់រលោងសក់ស្អាតមកទៅដល់គ្នាអាចសាប្រើប្រាស់បានជាមួយនឹងឈុតអានេះក៏បានអានេះក៏បានពូសាវាមានពីរមុខអញ្ចឹងតោះទីចាបងប្អូនមានសក់ឡើងប្រេងខ្លាំងប្រើឈុតនេះបងប្អូនគាត់មានបញ្ហាសក់បែកចង់សក់ស្ងួតអត់មានសំណើមអាចសាប្រើប្រាស់ឈុតនេះអញ្ចឹងដល់នេះឈុតពីរនេះគឺល្អដូចគ្នាអញ្ចឹងដល់នេះរកទិញបានតាមតូបតាមផ្សារគ្រប់ដំណើរចែកចាយទាំងអស់ជាមួយឈុតសាប៊ូកសក់ Uwell ឥឡូវយកចេនីមកដល់ពេទ្យណាបងប្អូនទាំងអស់គ្នានេះចេនីវាកំពុងតែអង្គុយបោកពោះកំពុងតែភ័យម៉ែមិនវាត្រូវភ័យវិញបើឧទាហរណ៍បើមានកូនមិនត្រូវសប្បាយចិត្តត្រូវអត់ម៉ែ ទៀតហើយម៉ែ ហ៎ វាគុំចង់ ចេនេះថាមានកូនផងហើយនិយាយកូន អត់មានកូនអត់មានទៅយើងគ្រាន់តែនាំវាមកអុយកូនមើលធម្មតាតែ តែណា ពេលឥឡូវគាត់ថាចាំផ្លេតមកឥឡូវឯនោះឥឡូវចាំពេលក្នុងបន្ទប់នេះបងប្អូនទាំងអស់គ្នារងចាំដំណឹងល្អឥឡូវបងប្អូនទាំងគ្នាទាយទាំងអស់គ្នាលេងលេងមើលថាចេនីមាន baby ឬមួយក៏អត់នេះបងប្អូនទាំងអស់គ្នាចាហើយនេះមកទាំងម៉ាក់លីនទៀតម៉ាក់លីនជូនចេនីមកពេទ្យទៀតទាំងអស់គ្នាជូនមកដើម្បីអុយកូនមើលបងប្អូនចាចាំមើលមើលថាចេនីមានកូនឬអត់អស់គ្នានិយាយទៅខ្ញុំខ្លាចជាអ៊ំមិនដឹងតាមមិនដឹងឯងបងប្អូនម៉ែខ្ញុំធ្វើជាអីបើចេនីមានកូនខ្ញុំធ្វើជាឯងអ៊ំក៏យាយតា អមីង មិនទៅមីងវិញ អូមនុស្សមីងមនុស្សពូវិញ មីង ឥឡូវទាំងអស់គ្នារងចាំទោះទាយចាំតាមដានទាំងអស់គ្នាថាចេនីមាន baby ឬមួយក៏អត់នេះត្រៀមឧបករណ៍ហើយណាត្រៀមណាត្រៀមបងប្អូនអូយ ចាំមិនត្រូវលបងពេញ ត្រូវហៅខ្ញុំពូឥឡូវបងប្អូនត្រូវបើចេនីមានកូនត្រូវហៅខ្ញុំពូទៅអត់អូខ្ញុំពុកទៅភ័យបោកពោះដែរនេះមិនត្រូវហៅអ៊ំវាអត់ចង់ចាស់ទេ តើបងប្អូនតាគ្នាឥឡូវនេះខ្ញុំសូមណែនាំជូននឹងក្រែម JL សិនកំពុងតែផ្ទុះនៅលើទីផ្សារខ្លាំងមែនទែនបងប្អូនតាគ្នាសំខាន់ក្រែមនេះគឺយើងអាចប្រើប្រាស់បានជាប្រចាំថ្ងៃជាប្រភេទក្រែមលាបថាលាបទៅព្យាបាលប្រវេមាត់អ្នកមានបញ្ហាប្រវេមាត់ខ្មៅប្រេះអត់មានសំណើមអាចប្រើប្រាស់បានជាប្រចាំថ្ងៃបងប្អូនគ្នាសំខាន់ពណ៌របស់គឺលាបថាអាឡងលាបថាព្រឿងព្រឿងស្រាសតុនសំខាន់គឺវាមានពីរពណ៌កូដ01កូដ02មានពណ៌កាឈូកជាមួយនឹងពណ៌តក្រូចបងប្អូនគ្នាចាឥឡូវខ្ញុំលាបពណ៌កាឈូកបងប្អូនគ្នាមើលនិយាយថាដំបេះបងប្អូនគ្នាមានពីរពណ៌នោះគឺដាក់តាមខ្លួនរហូតនេះអូអានេះអូពណ៌តក្រូចបងប្អូនគ្នានេះពណ៌តក្រូចជាមួយខ្ញុំលាបឲ្យមើលបងប្អូនគ្នាគាត់ដាក់មើលឡើងតុនវេវសំខាន់ដាក់តឡើងគីឡូវេវត្តយើងមកបងប្អូនគ្នានេះប្រើប្រាស់បានជាប្រចាំថ្ងៃសំខាន់ដល់គ្នាដល់ខែក្តៅខែត្រជាក់ប្រវេវត្តយើងស្ងួតប្រវេមាត់យើងប្រេះអាចសាកប្រើប្រាស់បានតែយើងទៅប្រើប្រាស់ជាប្រចាំថ្ងៃតម្លៃសមរម្យតែប្រគុណភាពវិញគឺ the best បងប្អូនគ្នានេះក្រែម JL ចាញ់ខ្ញុំ mention TikTok គាត់នៅខាងក្រោមចាំ chat ទៅទិញណាតោះគ្នានេះល្អខ្លាំងមែនទែននេះមានពីរពណ៌តោះគ្នាមានកូដ01កូដ02មានពណ៌ទឹកក្រូចជាមួយនឹងពណ៌កាឈុកព្រឿងព្រឿងនេះល្អខ្លាំងមែនទែនតោះគ្នាអើយថាក្រែមនោះគឺ the best ទាំងការវេចខ្ចប់ទាំង packaging ទាំង ingredient គឺ the best in the world បើចឹងអ្នកគ្នាចង់បានជាមួយនឹងក្រែម JL តោះគ្នាព្យាបាលប្រវេមាត់លាបជាប្រចាំថ្ងៃធ្វើប្រវេយើងកាន់តែការឈុកព្រឿងព្រឿងទៀតទាំងអស់គ្នាល្អខ្លាំងមែនចិត្តអ្នកគ្នាកុំភ្លេច chat ទៅរកទិញទាំងអស់គ្នាចាខ្ញុំមានសិននៅខាងក្រោម ទៅនេះឯងធ្វើមួយនេះឯងមកប៉ែទាំងមូលនេះឲ្យប្តីអត់មកទេ ឯងខ្ញុំនៅស្រុក ប្តីអត់ស្រឡាញ់ឬក៏យ៉ាងម៉េច មិនអត់ស្រឡាញ់ណាគាត់រត់ឡានតែ អូយមិនដឹងគ្នាជីវភាពអឺក្រខ្សត់អត់បែកជើងគ្នារស់ស៊ីយល់អត់ និយាយលេងវាណា និយាយលេងមិននិយាយទៅប៉ះពាល់ដល់អារម្មណ៍វាវានឹកប្តីវាដែរយល់អត់ហើយប្តីបងប្អូនរត់ឡាននៅស្រុកហើយរត់ឡានហត់ក៏មិនសូវបានដែរបងប្អូនអើយមួយថ្ងៃជួនកាលបាន50000យើងកាត់សាំងឡានសាំងអីយកទៅវិញទៅមកជួនកាលសល់20000ជួនកាលសល់15000ហូបបាយតាមផ្លូវអញ្ចឹងណាបងប្អូននេះឥឡូវត្រៀមមកជូនវាមកអូយកូនដល់គ្នាតែវាអត់ចង់មកណាបងប្អូនវាប្រកាសក្នុងវាថាអញ្ចេះវាអត់មានកូនមានអីទេវាធម្មតាទេប៉ុន្តែក្នុងនាមខ្ញុំរបៀបថារបៀបថាអូឃើញអាការវាចម្លែកម្លែកមួយថ្ងៃរបៀបថាវិលមុខធីងទុកអួតចង្អោយអញ្ចឹងទៅនាំវាមកពេទ្យឲ្យវាស្រឡះអាងអីវាចោតថាឡានខ្ញុំជិះពលអាងអីចោតថាឡានខ្ញុំជិះពលឥឡូវសួរម៉ាក់លីនពេលដែលជិះឡានខ្ញុំម៉ាញ់ពលអត់ពលមិនពលដោយសារម៉ាញ់ឈឺស្រាប់យល់អត់ មកប៉ែនេះស្រាប់ពលឡាន អញ្ចឹងបានថាដល់ពេលនាំជានេះមកមានណាបាក់លិនសុំអត់ណាពលសាមកពេលតែមួយអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងនេះគេសួរច្រើនខ្លាំងមែនតើថាមិនក៏ប្តីជានេះអត់ជូនជានេះមកអូយកោមកឆ្លោយកោមើលជាមួយគ្នាពលសាប្តីប្រពន្ធដោយសារមកដោយសារមួយរត់ឡាននៅខេត្តរត់ទៅស៊ីមរៀបផងទៅភ្នំពេញផងបងប្អូនទាំងគ្នាចា ប្តីកាញស្វឹងនៅ ប្តីក៏អញ្ចឹងទៀតឆាតមកស្វឹងអ្នកមានផ្ទៃពោះណាក៏ឲ្យផឹកស្រាអើយប្តីទូលទីប្តីអត់ទាន់ដឹងអីមែន បងប្អូនគ្នាខ្ញុំថាខ្ញុំទៅដល់ណាក៏ដល់ផ្លេចទេជាមួយឈុតស្មុកសក់ UVL ដាក់តាមខ្លួនរហូតពលសាខ្ញុំប្រើប្រាស់កក់ជាប្រចាំថ្ងៃជាមួយឈុតស្មុកសក់ UVL អញ្ចឹងបងប្អូនក៏មានបញ្ហាសក់ជ្រុះសក់ស្ដើងសក់តពេកសក់ឆក់សក់ដុះឬមកក៏សក់ខូចដោយសារបដូរពណ៌សក់ខ្លាំងកឹបគៀបបាញ់សប្រាយរៀបចាត់រាត់ថ្ងៃធ្វើឲ្យសក់យើងខូចសក់ឬថាយើងសក់យើងឆេះសក់សំពីងសក់សំពងអស់ជាបញ្ហាសាក់ប្រើប្រាស់បានជាមួយឈុតស្មុកសក់ UVL មានទាំងកក់មានទាំងអប់ហើយជាមួយនឹង spray បាញ់ប្រដុះសក់ជាមួយនឹង spray រៀបសក់ទៀតតែខ្ញុំមកគឺបាន spray រៀបសក់មកដល់អ្នកចាចិត្តដល់នេះក៏ពលស្វែងរកសាប៊ូណាដែលមានគុណភាពខ្ពស់ប្រើប្រាស់ទៅធ្វើឲ្យសក់យើងស្អាតទន់ភ្លឺអឡោះលោកសំខាន់គឺវាជាបណ្ដុះកូនសក់ក្រាស់ទ្វេដងអាចសាកប្រើប្រាស់បានជាមួយឈុតស្មុកសក់ UVL នេះជាស្ដាច់ spray បាញ់ប្រដុះសក់នេះបាញ់កន្លែងណាដោះកន្លែងណាដល់សំខាន់ក្លិននឹងក្អូបប្រហើមកហើយទៅបាញ់លើក្បាលយើងទើបតែជាប្រហើមកដល់គ្នាចាអញ្ចឹងដល់គ្នាកុំភ្លេចតែចង់បានសក់ស្អាតសក់ដុះលឿនកុំភ្លេចជាមួយឈុតស្មុកសក់ UVL ប្រើតាមរយៈពេល7ថ្ងៃនឹងឃើញប្រសិទ្ធភាពហើយដល់គ្នាចាអញ្ចឹងបានថាបងប្អូនសុខភាពគឺសំខាន់ខ្លាំងមែនទែនតែឈឺល្មមល្មមអីមករកពេលមកពិនិត្យសុខភាពទៅដូចខ្ញុំអាលីនអញ្ចឹងតើគ្នាគាត់ឈឺមួយថ្ងៃហើយនិយាយទៅខ្ញុំងើបតាំងពីព្រលឹមម៉ោង8ជាងនាំគាត់មកពេទ្យដើម្បីមកពិនិត្យរបៀបសុខភាពរបស់យើងអញ្ចឹងណាបងប្អូនមានណាដល់ពេលមកដល់ពិនិត្យហើយហើយយើងទៅផ្ទះអត់ទៅច្រឡំទៅផ្ទះទៅធ្វើការទៅថតសិនចាំមកវិញចាំដាក់សេរ៉ូមហ៎ដល់ពេលមកវិញមានអីតើគ្នាអើយធ្វើទុកលើកដើមគឺក្អួតពេញនឹងហ្មងបងប្អូនតើគ្នាចាគ្រាន់តែលោកគ្រូពេទ្យរៀបជាមួយនឹងថ្នាំគ្រូជើងសេរ៉ូមឡើង4 5កំប្លោកប៉ុន្តែយកទៅថាគាត់មានជំងឺគេពិតប្រាកដទេបងប្អូនពលសាពេលគាត់កំពុងតែអូយកោមើលក៏ដូចជាពិនិត្យមើលជាមួយសុខភាពរបស់គាត់អញ្ចឹងណាបងប្អូនទាំងអស់គ្នានិយាយទៅមានតែពាក្យជូនពរឲ្យគាត់ឆាប់ជាអញ្ចឹងណាបងប្អូនទាំងអស់គ្នាចង់អមពុំវិញបងប្អូនហ្វេនម៉ាលីនកុំភ្លេចខមមិនជូនពរម៉ាលីនឆាប់ជាម្នាក់មួយមកអញ្ចឹងវីដេអូនេះចង់ប្រាប់ផ្ញើទៅបងប្អូនបើមានលក្ខណៈឈឺអត់សូវស្រួលខ្លួនអីចឹងអាចទៅពេទ្យទៅរកពេទ្យទៅសុខភាពផងថែសុខភាពផងបងប្អូនទាំងអស់គ្នាកុំបដោយរបៀបថាទុកដល់ថ្នាក់រៀងឈឺរៀងខ្លាំងបានរត់ទៅរកពេទ្យអញ្ចឹងណាដូចម៉ាលីនជាគំរូអញ្ចឹងបងប្អូននៅតតែឈឺខ្លាំងបានរត់មករកពេទ្យនិយាយទៅលុយក៏សំខាន់យើងត្រូវរកដែរប៉ុន្តែសុខភាពត្រូវតែជាចម្បងមុនបងប្អូនគ្នាឥឡូវនេះខ្ញុំសូមណែនាំជាមួយនឹង collagen របស់ម៉ែបេឡាទីសិនអូយថា collagen គឺល្អខ្លាំងមែនទែនខ្ញុំអត់ណែនាំក៏អត់បានបងប្អូនគ្នាចាសំខាន់គឺ collagen របស់ម៉ែបេឡាគឺមានជាតិស្ករគឺ0%ជាតិស្ករបងប្អូនចាផលិតផលខាងប្រទេសកូរ៉េបងប្អូនគ្នាចានេះអានេះគឺជាប្រអប់ដែលខ្ញុំញ៉ាំជាប្រចាំថ្ងៃអានេះគឺខ្ញុំទុកខ្លះតែបើខ្ញុំអត់ទុកមិនបោះចោលអស់ហើយបងប្អូនគ្នានេះខ្ញុំនិយាយមែនទែនអូយថាអានេះគឺខ្ញុំញ៉ាំអស់បងប្អូនគ្នានេះតែគាត់ទុកឲ្យបងប្អូនមើលចឹងណាហើយនេះប្រអប់ពេកទៅទៀតខ្ញុំហែកញ៉ាំបងប្អូននេះអានេះថ្មីបងប្អូនចាអញ្ចឹងខ្ញុំចង់បញ្ជាក់ចង់បន្លែនំប្រាប់តែអញ្ចឹងអានេះគឺជាប្រភេទ collagen ញ៉ាំទៅជំនួយសាច់ស្អាតសភ្លឺថ្លាចេញពីខាងក្នុងបងប្អូនទាំងគ្នាចាហើយមួយទៀតវ័យយើងកាន់តែចាស់យើងកាន់តែបាត់បង់ collagen ហើយត្រូវអត់អញ្ចឹងយើងគួរណាតែហូរ collagen ណាដែលល្អទៅរបៀបថាញ៉ាំទៅវាជំនួយពីខាងក្នុងជំនួយបានច្រើនអាចញ៉ាំបានជាមួយ collagen មកមិនបន្លែជំនួយទាំងសក់ភ្នែកកញ្ចក់សម្បានគេលូតស្រួលហើយមួយទៀតចាពេលដែលយើងមកខែមករដូវគឺរបៀបថាមកស្រួល។ រួលអត់មានថាជឺចុកចាប់ទេដល់ចាគឺវាជួយបានច្រើនមែនទែនដល់គ្នាចឹងដល់គ្នាចង់ញ៉ាំជាមួយនឹង collagen អត់មានជាតិស្ករកុំភ្លេចជាមួយនឹង collagen របស់ Mebella ដល់គ្នាចាអ្នកដែលមានទឹកនោមផ្អែមលើសជាតិស្ករណាគឺអាចញ៉ាំបានព្រោះដោយសារនេះគឺ0%ជាតិស្ករគឺមានជាតិស្ករទេបងប្អូនគ្នាចឹងដល់គ្នាចង់បានសម្រស់គ្មានជើងវិញស្បែកសភ្លឺថ្លាជាខាងក្នុងអាចសាកញ៉ាំបានជាមួយនឹង collagen របស់ Mebella ដល់គ្នាចា the best 10 10រសជាតិឆ្ងាញ់មែនទែនបងប្អូនដំបងថាយកចេនេះមកពិនិត្យអូយកូនមកពិនិត្យមើលកូនកលោមានកូនមានណាលេងម៉ាក់លីនយកបដ ாய் ម៉ែ 3ខែ ម៉ាក់លីននិយាយថ្ងៃមុនលេងប្រាប់ប៉ាមិញ3ខែ3ខែហ្នឹងមែនខ្ញុំប្រាប់ហើយថាកុំខំរលុយពេកឈឺឡើងចង់3ខែទៅផុតមករោពេទ្យហ៎អើយបងប្អូននេះគាត់តែមកដល់ពេទ្យភ្លាមគាត់លោកគ្រូពេទ្យប្រាប់តែចេះជំងឺចង់100មុខឈឺបានថ្ងៃហើយគ្រូពេទ្យអស់ម៉ាក់លីនគេថាឈឺចិត្ត3ខែលោកគ្រូអញ្ចឹងបានប្រាប់គេថាថ្ងៃមុនប្រាប់ប៉ាម៉ាក់គាត់មិនសិនមិញថាចេះ3ខែ ម៉ែមិនជួយតែ ជួយស្អីលេះហ្នឹងឯងគាត់អត់ហ៊ាននិយាយមើលកាមេរ៉ាឯងពុកបែកក្អួតម៉ាញ់ហ៎បងប្អូនជាច្រើនខមមិនសួរថាឯងមានកូនមិនមានផ្ទៃពោះមិនឃើញកូនរហូតតែប៉ុន្តែមិនមែនទេគាត់ឈឺនេះឯងបងប្អូនគាត់ឈឺ3ខែហ៎ឈឺ3ខែគាត់ឈឺ3ខែអត់ចង់ចូលពេទ្យឬទិញថ្នាំលេបធម្មតាលើចូល3ខែគឺចូលហត់ទៅសរោម3 4កំប្លោកចឹងបណ្ដោយបងប្អូនទាំងគ្នាជីអញ្ចឹងបានថាផ្ដាំផ្ញើទៅបងប្អូនឈឺរវល់ទៅព្រឹកសុខភាពទៅចូលពេទ្យរវល់វាថាមើលថែសុខភាពផងបងប្អូនប្រយ័ត្នឈឺដូចនេះម៉ាក់លីននេះអូយតអស់គ្នាមើលស្បែករបស់ខ្ញុំតអស់គ្នានិយាយថាសភ្លឺគីឡូជាពីខាងក្នុងសំខាន់ស្បែកយើងឡើងថា healthy គីឡូសំខាន់សរបៀបគីឡូអាឡូមកតអស់គ្នាចាដោយសារឯនេះខ្ញុំផ្ដល់លីកោះប៉ុន្តែដាក់លេបការមកតាមខ្លួនរហូតនិយាយទៅអត់បានមកតអស់គ្នានិយាយទៅដល់ណាកូវីដខ្ចប់តាមខ្លួនរហូតអញ្ចឹងស្រាប់បងគាត់មានបញ្ហាស្បែកខ្មៅស្បែកគ្រើស្បែករបៀបថាខ្មៅហើយលីចង់ទទួលបានស្បែកសស្អាតភ្លឺមកអាឡូងអាចសាកប្រើប្រាស់បានជាមួយឈុតលេបការរបស់ចេចេឈិញតអស់គ្នាចាមានទាំងលេបមានទាំងស្ប៉ាមានទាំងស្រោមមួយអាទិត្យបំបុកស្ប៉ាបាន2ទៅ3ដងដើម្បីជំរុះកោសិកាចាស់ៗហើយពេលយើងលាបលេកុំភ្លេចបំបុកជាមួយនឹងស្រោមមកតអស់គ្នានិយាយថាស្បែកយើងសភ្លឺគីឡូជាខាងក្នុងឥឡូវមើលសាច់លេសិនតគ្នាអានេះគឺជាខ្លងទូតដែលយើងទៅផលិតនៅខាងប្រទេសចិនតគ្នាចាផ្លាស់ប្ដូររោងចក្រនៅខាងប្រទេសចិននេះមើលសាច់លេតគ្នាចាក់អត់កពុបតគ្នានិយាយមែនទេសាច់របៀបថាយ៉ាអ៊ូឡើងល្មួតចាក់អត់កពុបឯតគ្នាមើលសាច់លេអូយឃើញហើយចង់លាបមកចិនតគ្នាចង់បានស្បែកសភ្លឺថ្លាមាត់រលោងកុំភ្លេចជាមួយឈុតលេបការកំប៉ុងទូចកំប៉ុងធំក៏មានកំប៉ុងទូចក៏មានសាក់ប្រើប្រាស់មួយណាក៏បានតគ្នាចាសំខាន់នេះប្រើបីនោះចូលគ្នាទៅស្បែកយើងនឹងសភ្លឺមាត់អាឡូងជាមួយក្នុងស្បែកខ្ញុំតគ្នានេះរបៀបថាគីឡូរបៀបអូយស្រឡាញ់ស្បែកខ្លួនឯងមែនទែនចង់ដល់គ្នាចង់មកស្បែកស្រស់ស្អាតកុំភ្លេចបញ្ឈុតលេបការរបស់ចេចេឈីងដល់គ្នារកទិញបានតាមតូបតាមផ្សារគ្រប់រលឹងចេចេទាំងអស់ឬបុកឯងរកទិញបានក្នុងភេទម្ចាស់ក្រុមហ៊ុនចេចេឈីងផ្ទាល់បាននេះលើបមកដល់គ្នាអើយស្បែកបើយូរលង